មេរៀននឹងមានបើប្រមាណចំណុចមេរៀនទាំងអស់មាន6ចំណុចចំណុចទី1គឺសិក្សាអំពីពេលវេលាចំណុចទី2គឺសិក្សាអំពីបកិរិយាសព្ទបាទការបដិសេធកិរិយាសព្ទការប្រើកិរិយាសព្ទនៅក្នុងអតីតកាលនិងការប្រើកិរិយាសព្ទនៅបដិសេធក្នុងអតីតកាលបាទហើយចំណុចបន្តទៀតគឺមានការណែនាំបាទចំណុចទី3គឺសិក្សាអំពីពេលវេលាចំណុចទី4គឺសិក្សាអំពីបាទការចាប់ផ្ដើមនិងការបញ្ចប់មានថាពីទីតាំងចាប់ផ្ដើមរហូតដល់បញ្ចប់អូខេទី5គឺសិក្សាអំពីបាទបច្ច័យចំនួនតកតកនេះគឺមានន័យថាការរាប់បញ្ចូលរាប់ចំនួនបញ្ចូលតែគេប្រើតកនេះចំណុចទី6គឺការប្រើណែណែអូខេតោះឥឡូវយើងសិក្សាអំពីចំណុចទី1នៅក្នុងបាទចំណុចទី1នេះគឺសិក្សាអំពីបាទពេលវេលាគឺម៉ោងអូខេអញ្ចឹងយើងសិក្សាអំពីពាក្យថាអ៊ីម៉ាក់ប្រែថាឥឡូវជីឬក៏ជីប្រែថាម៉ោងបាទហ្វឹនឬក៏ពឿនប្រែថានាទីអូខេវីអូប្រែថាវិនាទីបាទអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាប្រើម៉ោងអ្នកទាំងអស់គ្នាសូមសរសេរលេខនៅពីមុខបាទពីមុខអក្សរនេះអក្សរជប៉ុននេះណាខ្ញុំដាក់ពីក្រោយណាដាក់ពីមុខវិញខ្ញុំឧទាហរណ៍ថាម៉ោង1នេះអញ្ចឹងម៉ោង1យើងដាក់គេ ichiji ដាក់លេខណាដាក់លេខ1 ichiji បាទឧទាហរណ៍ទី2ម៉ោង1 1នាទីយើងអាចដាក់ថាម៉េច ichiji ipun បាទទៅសេលេខដាក់ពីមុខអក្សរអញ្ចឹងមកអូខេតើមានន័យថាម៉ោង1បាទម៉ោង1បាទ1នាទីអូខេតទៀតបាទយើងនឹងសិក្សាអំពីម៉ោងសិក្សាលម្អិតណាអូខេយើងមើលម៉ោងនៃភាសាជប៉ុនជីប្រែថាម៉ោងនៅក្នុងភាសាជប៉ុនគឺម៉ោងគេរាប់លេខធម្មតាយើងអាចរាប់លេខ ichi ប៉ុន្តែយើងបូកជីមកបាទមានថាម៉ោង1នីជីម៉ោង2សានជីម៉ោង3ចំណែកឯម៉ោង4នេះគឺជាលក្ខណៈសម្គាល់ខ្ញុំដាក់ក្រហមនោះមានន័យថាសម្គាល់អីណាបាទយោជីគឺម៉ោង4គោជីគឺម៉ោង5រុគឺជីគឺម៉ោង6ជីជីគឺម៉ោង7ហាត់ជីជីគឺម៉ោង8ខឺជីគឺម៉ោង9បាទយឺជីគឺម៉ោង10យឺជីជីគឺម៉ោង11យឺនីជីគឺម៉ោង12ហើយនៅពេលដែលអ្នកទាំងអស់គ្នាចង់សួរថាតើម៉ោងប្រមាណអ្នកទាំងអស់គ្នាអាចសេថាបាទណានជីដេសកាបាទមានថាតើម៉ោងប៉ុនប៉ុន្មានអញ្ចឹងចំណុចបាទចំណាំរបស់វាគឺនៅក្នុងម៉ោងគឺមានតែ2លេខទេទី1គឺម៉ោង4ទី2គឺម៉ោង9នេះលើកលែងតែនីតិម្ដងយើងសិក្សាពីនីតិគឺមានលក្ខណៈចំណាំច្រើនមានពាក្យអីគេខ្លះមានពីបាទលេខ1បាទ1នីតិបាទមានន័យថាហ៊ីពឹននីពឹន2នីតិសានពឹន3នីតិយ៉នពឹន4នីតិគោពឹន5នីតិរុបពឹន6នីតិណានៈពឹនឬក៏ស៊ីជីពឹនគឺ7នីតិហាប់ពឹន8នីតិខ្ជឺហ្វុនបាទ9នាទីបាទ10នាទីគឺយើងអាចប្រើអាចនិយាយបានថាគឺយឺពឹនឬក៏បាទយឺពឹនឬក៏យឺពឹនបាទគឺ10នាទីហើយក្រៅពីហ្នឹងគឺយើងបាទយកចំនួនដដែលហ្នឹងយកបូកជាមួយនឹងបាទ1នាទី2នាទី3នាទីតាមលេខហ្នឹងមកយើងអាចមើលតាមហ្នឹងមកដើម្បីឲ្យអ្នកទាំងអស់គ្នាបានច្បាស់បាទចុងក្រោយគឺយើងសិក្សាអំពីវិនាទីគឺវីយោបាទវីយោគឺវិនាទីអញ្ចឹងយើងវិនិតិនេះគឺបូកជុំដូចលេយើងអ៊ីឈីនីសានដូចគ្នាប៉ុន្តែគ្រាន់តែយើងបាក់បយោមកអ៊ីឈីបយោនីបយោសានបយោយ៉ងបយោគូបយោអញ្ចឹងមកបាទចំនួនចំណែកឯបច្ច័យចំនួនកន្លែងនេះបើសិនជាអ្នកនរគ្នាចង់សួរថាតើម៉ោងប្រមាណអ្នកនរគ្នាអាចនិយាយថាណានជីដេសកាម៉ោងប៉ុន្មានបើសិនជាអ្នកនរគ្នាចង់សួរថាប៉ុន្មាននាទីណានបាទណានពឿនដេសកាបាទយើងអាចថាប៉ុន្មាននាទីហើយបើសិនជាអ្នកនរគ្នាចង់សួរថាប៉ុន្មានវិនិតិហើយគេយើងអាចសួរថាណាំពីអូឌីស្កាអូខេអញ្ចឹងយើងនឹងសិក្សាអំពីបាទការឧទាហរណ៍នៅក្នុងបាទការប្រើប្រាស់ម៉ោងនេះតែម្ដងដែលយើងចូលមួយយកមកដាក់ក្នុងប្រយោគបាទឧទាហរណ៍ទី2 New York គឺថាអ៊ីម៉ាអ៊ីម៉ាឥឡូវណាណាំជីឌីស្កាអញ្ចឹងមានន័យថាម៉េចបាទតើនៅអីគេទីក្រុង New York ឥឡូវម៉ោងប៉ុន្មានហើយបាទចម្លើយគេថា Gozen Gozen មានថាពេលព្រឹកណាឬក៏ AM Yonji des មានថាគឺម៉ោង4ពេលព្រឹកណាម៉ោង4ពេលព្រឹកហើយអូខេ
អញ្ចឹងចំណុចបន្តទៀតគឺយើងសិក្សាអំពីបាកិរិយាសព្ទបាទ V នេះគឺមានន័យថាកិរិយាសព្ទ mass ណា V នេះមានន័យថាកិរិយាសព្ទរីឯ mass នេះគឺជាទម្រង់ដែលសម្គាល់ថា V គឺជាកិរិយាសព្ទរាល់ពាក្យទាំងឡាយណាណារាល់ពាក្យទាំងឡាយណាដែលមាន mass ដែលមិន mass សឹកនៅពីក្រោយគឺនោះគឺជាកិរិយាសព្ទរបស់ជប៉ុនហើយអញ្ចឹងសំណួរគេសួរថាអ្វីជាកិរិយាសព្ទកិរិយាសព្ទគឺជាពាក្យបាទទាំងឡាយណាដែលបញ្ជាក់អំពីអំពើបាទអាចធ្វើសកម្មភាពឬមិនធ្វើសកម្មភាពតែពាក្យនោះគឺបញ្ជាក់អំពីអំពើគេហៅថាកិរិយាសព្ទហើយតើគេសម្គាល់កិរិយាសព្ទជប៉ុនដោយរបៀបណាគេសម្គាល់កិរិយាសព្ទជប៉ុនដោយសារតែមានម៉ាស៊ឺនេះនៅពីក្រោយបាទនេះដោយសារមានម៉ាស៊ឺនេះនៅពីក្រោយម៉ាស៊ឺនេះគឺវាដើរតួជាកន្សោមកិរិយាសព្ទដែលមានលក្ខណៈគួរគួរសមអញ្ចឹងពាក្យដែលមានម៉ាស៊ឺនេះពីក្រោយគឺជាពាក្យគួរសមហើយបាទចំណុចទី2ចំណុចទី2គឺយើងសិក្សាអំពីបាកិរិយាសព្ទម៉ាស៊ឺបាទគេថាម៉េចទៅបាកិថាកិរិយាសព្ទម៉ាស៊ឺភ្ជាប់ជាមួយនឹងម៉ាស៊ឺគេប្រើបញ្ជាក់ពីការប្រកាសឬក៏អំណះអំណាងបាកិរិយាសព្ទម៉ាស៊ឺធ្វើឲ្យប្រយោគមានលក្ខណៈគួរគួរសមឧទាហរណ៍គេថាម៉េចវ៉ាតាស៊ីវ៉ាម៉ៃនីធីបេងជូស៊ីម៉ាស់ណេពាក្យបេងជូនេះគឺមានន័យថាពាក្យនេះគឺពាក្យអីគេគឺជានាមដែលបូកជាមួយនឹងស៊ីម៉ាស់គឺខ្លះជាកិរិយាសព្ទអញ្ចឹងវ៉ាតាស៊ីវ៉ាម៉ៃនីធីបេងជូស៊ីម៉ាស់មានថាខ្ញុំបាទរៀនជារៀងរាល់ថ្ងៃអេក៏ទៀតចំណុចទី2ចំណុចទី2គឺយើងនឹងសិក្សាអំពីបាការប្រើប្រាស់អីគេទៅបាទទម្រង់ម៉ាស៊ឺនេះទៅជាប្រយោគអីគេប្រយោគស្របម៉ាស៊ឺជាប្រយោគស្របដែលបដិសេធគឺម៉ាសែនហើយអតីតកាលគឺបាទម៉ាស្តាហើយនឹងបាទបដិសេធនៅក្នុងអតីតកាលគឺគេប្រើម៉ាសែនដេស្តាអញ្ចឹងនៅក្នុងប្រយោគនៅក្នុងបាការណាដែលយើងបង្កើតប្រយោគគឺវាស្ថិតនៅក្នុងកាលរបស់ជប៉ុនកាលនៃភាសាជប៉ុនគឺមាន2ទេគឺមាន12ទេអត់ដោយការផ្សេងផ្សេងនៅក្នុងភាសាអង់គ្លេសឬក្នុងភាសាខ្មែរគេបែងចែកជា3ប៉ុន្តែភាសាជប៉ុនគេបែងចែកចេញជា2ទេទី1មិនមែនអតីតកាលទី2គឺអតីតកាលមិនមែនអតីតកាលគឺវាមានបច្ចុប្បន្នកាលនៅក្នុងនឹងហើយនឹងមានអនាគតបាទក្នុងភាសាជប៉ុនហៅថា hikaka ba hikako រីឯអតីតកាលគេហៅថា kakko អូខេអញ្ចឹងម៉ាស៊ឺនេះម៉ាស៊ឺគឺជាបាទទម្រង់អីគេទម្រង់ស្របនៅក្នុងបាទបច្ចុប្បន្នកាលនេះនៅក្នុងបច្ចុប្បន្នកាលឬអនាគតរីឯម៉ាសែនគឺជាបដិសេធនៅក្នុងបាទបច្ចុប្បន្នកាលរីឯម៉ាស្តាគឺគេប្រើនៅក្នុងបាទគេស្របនៅក្នុងអតីតកាលរីឯម៉ាសែនដេស្តាគេប្រើនៅក្នុងបាទបដិសេធនៅក្នុងអតីតកាលអូខេបងប្អូនការប្រើប្រាស់ទម្រង់ម៉ាស៊ឺនេះគឺបង្ហាញអំពីទម្លាប់ការពិតនិងបង្ហាញអំពីរឿងរ៉ាវនៃពេលអនាគតបាទយើងអាចប្រើទម្រង់ស្របក៏បានប្រើបដិសេធក៏បាននេះស្របក៏បានបដិសេធក៏បាននៅក្នុងអីគេបច្ចុប្បន្នកាលឬក៏អនាគតឥឡូវយើងមើលសិនតោះអញ្ចឹងយើងមើលពីការបំបែកបាទការបំបែកម៉ាស៊ឺឲ្យខ្លាយទៅជាទម្រង់ស្របឬក៏ទម្រង់បដិសេធឥឡូវយើងមើលសិនគេបំបែកមិនទៅបាទចំណុចកន្លែងនេះឥឡូវយើងមើលអញ្ចឹងយើងសិក្សាតែបាទសិក្សាចំណុចទាំងអស់នេះណាបាទខាងក្រោមនេះឥឡូវយើងនិយាយអំពីបាទទម្រង់ស្របនៅក្នុងបច្ចុប្បន្នកាលឬក៏អនាគតឥឡូវយើងមើលទម្រង់ស្របទម្រង់ស្របរបស់វាគឺអីគេបាទសំដៅបាទទម្រង់ស្របរបស់វាគឺគេយកនេះពាក្យទម្រង់ស្របគឺអូគីម៉ាស់ណាអូគីម៉ាស់យើងដាក់អូគីម៉ាស់ចឹងតែម្ដងបាទវាស្របនៅក្នុងបាទបច្ចុប្បន្នកាលមានថាអានេះមិនមែនអតីតកាលគឺវាអាចជាបច្ចុប្បន្ននិងអនាគតបាទអូខេឥឡូវយើងចង់បដិសេធវិញអ្នកទាំងអស់នេះចង់បដិសេធយើងគ្រាន់តែលុបម៉ាស៊ឹកនេះលុបអសរស៊ឹកនេះហើយយើងដាក់អីគេសែនបើយើងដាក់សែនយើងដាក់សែនអញ្ចឹងវាខ្លាំងដូចជាអូគីម៉ាស់អូគីម៉ាសែនអូគីម៉ាស់ប្រែថាក្រោកពីគេងរីឯអូគីម៉ាសែនប្រែថាមិនក្រោកពីគេងរីឯចំណុចបាទទម្រង់ស្របនៅក្នុងបាទអតីតកាលវិញម្ដងឥឡូវយើងមើលអតីតកាលនេះជាអតីតកាលអ្នកទាំងអស់នេះគ្រាន់តែលុបម៉ាស៊ឺវាចេញពីប្រយោគស្របនេះស្របនេះយើងគ្រាន់តែលុបម៉ាស៊ឺនេះហើយយើងបូកជាមួយនឹងម៉ាស្តាបាទបូកជាមួយនឹងស្តាប៉ណ្ណឹងមកយើងវាទៅជាអីគេអូគីម៉ាស់ស្តាមានថាបានក្រោកអូខេបន្តមកទៀតតើតើជាមួយនឹងទម្រង់បដិសេធនៅក្នុងអតីតកាលឧទាហរណ៍តាពាក្យអីគេអូគីម៉ាសែនដេស្តាអូគីម៉ាសែនដេស្តានេះគឺមានន័យថាយើងគ្រាន់តែបន្ថែមនេះអូគីម៉ាសែននេះជាបដិសេធនៅក្នុងប្រយោគស្របនៅក្នុង
មិនមែនអតីតកាលយើងគ្រាន់តែបន្ថែមពាក្យដេស្តាក់មកវាខ្លាយទៅជាប្រយោគបាបដេស្តាក់នៅក្នុងអនាគតដែរហើយលើយើងមើលមួយឧទាហរណ៍វិញម្ដងបាទពាក្យម៉ៃអាស័កពាក្យនេះគឺជាគុណនាមដែលបញ្ជាក់អំពីបាការរបស់បាប្រយោគនេះទាំងស្រុងតែម្ដងបាទម៉ៃអាស័កមានថាជារៀងរាល់ព្រឹកបាទរុគជីនីអូគីម៉ាស់មានន័យថាជារៀងរាល់ព្រឹកខ្ញុំក្រោកពីគេងនៅម៉ោង6អូខេចំណុចទី2អាស្តាក់អាស្តាក់មានន័យថាថ្ងៃថ្ងៃស្អែកថ្ងៃស្អែកវាបញ្ជាក់អំពីពេលវេលាតែមិនទាន់មកដល់គឺមានន័យថាគឺជាអនាគតបាទអញ្ចឹងក៏ថាឲ្យអាស្តាក់រុគជីនីអូគីម៉ាស់អញ្ចឹងខ្ញុំបាទថ្ងៃស្អែកបាទថ្ងៃស្អែកខ្ញុំក្រោកពីគេងនៅម៉ោង5:06បាទថ្ងៃស្អែកខ្ញុំនឹងក្រោកពីគេងនៅម៉ោង5:06បាទចំណុចទី6ខេសៈខេសៈកាលពីព្រឹកមិញកាលពីព្រឹកមិញមានន័យថាចប់ណាបាទរុគជីនីអូគីម៉ាស្តាក់ឃើញអត់ចប់ហើយអញ្ចឹងគេប្រើនៅក្នុងអតីតកាលនេះមានន័យថាកាលពីព្រឹកមិញខ្ញុំក្រោកពីគេងនៅម៉ោង5:06កាលពីព្រឹកមិញខ្ញុំបានក្រោកពីគេងនៅម៉ោង6មានថាគាត់បានក្រោកហើយឯកាលពីព្រឹកមិញអញ្ចឹងអតីតកាលគឺមានតែការកន្លងផុតទៅអញ្ចឹងយើងប្រើនៅក្នុងនេះគឺវាស្របទេអញ្ចឹងយើងដាក់អីគេបដូរពី mass បាទប្រូពី mass នេះដាក់ mass mass តវិញមកអូខេតោះឥឡូវយើងសិក្សាអំពីការបងបាទរបៀបនៃការបង្កើតប្រយោគទាំងនេះឲ្យខ្លាយទៅជាប្រយោគសំណួរឥឡូវយើងមើលនេះប្រយោគទាំងនេះនេះយកទៅនេះយើងនិយាយថាប្រយោគនេះណាបង្កើតវាខ្លាយជាប្រយោគសំណួរដែលក្រុមទាំងអ្នកទាំងអស់គ្នាបូកបាទបន្ថែមបាពិថកៈនេះគឺខ្លាយទៅជាសំណួរខ្ញុំឧទាហរណ៍ឧទាហរណ៍តាមមិនទៅឧទាហរណ៍ថាម៉ៃអាស័ករុគជីនីអូគីម៉ាស់យើងថែមកៈមកបាទវាខ្លាយជាសំណួរណានេះណាម៉ៃអាស័ករុគជីនីអូគីម៉ាស់កាគាត់នៅកន្លែងឃ្លាកន្លែងនេះគឺអ្នកទាំងអស់គ្នាសូមតម្លាក់សម្លេងតិចម៉ៃអាស័ករុគជីនីអូគីម៉ាស់កាម៉ៃអាស័ករុគជីនីអូគីម៉ាស់កាមានន័យថាជារៀងរាល់ព្រឹកតើអ្នកក្រោកពីគេងនៅម៉ោង6ឬអូខេយើងឡៃខ្លាយជាតើតើហើយណាតើឲ្យដាក់ឬមកចំណុចទីបន្តមកទៀតយើងបូកជាមួយនឹងកាក់បដែលឧទាហរណ៍ថាពាក្យអាស្តាក់រុគជីនីអូគីម៉ាស់យើងដាក់កាក់មកស្កាមានន័យថាឃ្លានេះខ្លាយជាសំណួរហើយជាងគេថាម៉េចអាស្តាក់បាទស្អែកតើអ្នកនឹងក្រោកនៅម៉ោង6ឬបាទចឹងកន្លែងនេះវាទៅជាតើហើយកាក់ហ្នឹងមានតែតើប្រយោគកន្លែងនេះខ្លាយជាប្រយោគសំសំនួយកន្លែងនេះដូចគ្នាខេសារុគជីនីអូគីម៉ាស់កាយបោកាក់មួយទៀតមកអញ្ចឹងវាខ្លាយទៅជាតើអ្នកបានក្រោកពីគេងនៅម៉ោង6កាលពីព្រឹកមិញឬអញ្ចឹងវាខ្លាយជាសំសំនួយតោះឥឡូវអ្នកទាំងអស់គ្នាបាននឹងរៀនអំពីរបៀបនៃការឆ្លើយសំនួររបស់កិរិយាសព្ទវិញម្ដងតើយើងឆ្លើយសំនួរកិរិយាសព្ទដោយរបៀបម៉េចក្នុងចំណុចសំណួរនេះគឺយើងហាមប្រាមដាច់ខាតគឺអ្នកទាំងអស់គ្នាមិនត្រូវការប្រើ so this ឬក៏ so ចារីម៉ាសែនទេបាទអត់មានប្រើទេក្នុងគ្នានេះមិនអាចប្រើទេយើងប្រើបាទការឆ្លើយសំណួររបស់បាទកិរិយាសព្ទគឺយើងឆ្លើយបាទដាក់កិរិយាសព្ទវិញមកខ្ញុំឧទាហរណ៍ Kino benkyou shimashita ka អញ្ចឹងបាទឥឡូវយើងមើលបាទអំសំមិញតើអ្នកបានរៀនឬទេបាទចម្លើយគឺឆ្លើយថាហៃបាទហៃបេងជូស៊ីម៉ាស្តាហើយយើងអត់អាចឆ្លើយថាហៃសូដេសទេអត់ទេយើងឆ្លើយថាហៃបេងជូស៊ីម៉ាស្តាបាទខ្ញុំបានរៀនឬក៏យើងឆ្លើយបដិសេធមិនអាចឆ្លើយថាអីគេសូចារីម៉ាសែនអត់អាចឆ្លើយចឹងទេយើងអាចឆ្លើយថាអ៊ីយ៉េបេងជូស៊ីម៉ាសែនដេសតាបេងជូស៊ីម៉ាសែនដេសតាbenkyou shimasen desu ka គេអាចប្រើបែបហ្នឹងមានថាទេខ្ញុំមិនបានរៀនទេតោះចំណុចបន្តទៀត mayasa nanjini nan សំដៅខ្ញុំសេកន្លែងនេះអត់ត្រូវបាទលោកអឺនេះចៅវិញ mayasa nanjini okimasu ka បាទចឹងគេសួរថាម៉េចតើជារៀងរាល់ព្រឹកអ្នកក្រោកពីគេងនៅម៉ោងប៉ុន្មានបាទចម្លើយគេឆ្លើយថាគេនិយាយដាក់កិរិយាសព្ទមកវិញហ៎រុគឺជីនីអូគីម៉ាស់ខ្ញុំក្រោកនៅម៉ោង5:06អូខេ
ចឹងចំណុចនេះចប់ហើយយើងសិក្សាអំពីបានាមបូកជាមួយនឹងពេលវេលាវិញម្ដងនាមពេលវេលាណាចឹងបូកជាមួយនឹងនេះបានាមបូកបានាមពេលវេលាបូកជាមួយនឹងនេះបូកជាមួយនឹងកិរិយាសព្ទបាទកិរិយាសព្ទណាកិរិយាសព្ទគឺម៉ាស៊ឹកហ្នឹងឯងអូខេឥឡូវយើងមើលនេះគឺជាបរិវារសព្ទត្រូវបានជាត្រូវបានប្រើជាសកម្មភាពសម្រាប់ជាមួយនឹងពេលវេលាឥឡូវយើងមើលរុគឺជីបាទរុគឺជីរុគឺជីហាំងណាហាំងមានថាកន្លះហាំងនេះអូគីម៉ាស់មានថាខ្ញុំបាទនៅកន្លែងនេះអសេវតាឈីមែនប៉ុន្តែយើងប្រហែលថាខ្ញុំណាដោយសារយើងកំពុងនិយាយខ្ញុំគេថាយើងកំពុងនិយាយមិនញ៉ាំដាក់វាក់ទេអឺមិនញ៉ាំដាក់វតាឈីទេខ្ញុំប៉ុន្តែយើងប្រែថាខ្ញុំណាខ្ញុំបាក់ក្រោកនឹងក្រោកពីគេងនឹងមិនមែនបានក្រោកគេនឹងក្រោកពីគេងនៅម៉ោង6កន្លះកន្លះអូខេចំណុចឧទាហរណ៍ទី10បាទស៊ីឈីកាត់ស៊ឺណាហ្វូស្កានីបាទនីនីហុងអេអ៊ីគីម៉ាស្តាមានន័យថាម៉េចខ្ញុំបានមកប្រទេសជប៉ុននៅថ្ងៃទី2ខែ5 7បាទអញ្ចឹងនេះគេប្រើជាមួយនឹងបច្ច័យអីគេទៅបច្ច័យគេពេលវេលាណាពេលវេលាគេតទៀតចំណុចកន្លែងនេះគឺយើងមិនចាំបាច់ដាក់នេះក៏បានដែរឥឡូវយើងមើលសម្រាប់ថ្ងៃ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 ច័ន្ទថ្ងៃគីថ្ងៃអាទិត្យអីហ្នឹងគឺយើងអត់បាច់ប្រាក់ដាក់នេះក៏បានដែរឧទាហរណ៍ថានីឈីយូប៊ីនេះយើងដាក់ក៏បានបាច់ដាក់ក៏បានឬក៏ដាក់ថានីឈីយូប៊ីណារ៉ាអេអ៊ីគីម៉ាស៊ឺមានន័យថាម៉េចបាទថ្ងៃអាទិត្យខ្ញុំនឹងទៅណាណារ៉ាជាងបច្ច័យចំនួននេះនៅក្នុងឧទាហរណ៍ទី12គឺយើងមិនចាំបាច់ប្រើនេះទេឧទាហរណ៍ដល់គេដាក់ថាគីណូបេងខ្យូស៊ីម៉ាស្តាសមមិញខ្ញុំបានរៀនជាងយើងមិនចាំដាក់នេះក៏បានដែរត្បិតតែវាជាបច្ច័យពេលវេលាមែនតែលក្ខណៈពីរនេះយើងមិនចាំបាច់ដាក់នេះក៏ត្រឹមត្រូវដែរកន្លែងនេះបើសិនតែយើងដាក់នេះណាកន្លែងនេះដាក់ក៏បានមិនដាក់ក៏បានតែកន្លែងគីណូនេះយើងដាក់នេះគឺខុសហើយអូខេតោះទៀតតើតើជាមួយនឹងនាមទី1បូកជាមួយនឹងខារៈបូកជាមួយនាមទី2បូកជាមួយនឹងម៉ាដេយើងមានអត្តន័យថាខារៈប្រែថាចាប់ផ្ដើមរីឯម៉ាដេប្រែថារហូតដល់ណាភាសាខ្មែរណាបាទឥឡូវយើងមើលខឺជីបាទពេលវេលានេះគេប្រើនៅពេលដែលទីតាំងមួយចាប់ផ្ដើមហើយទីតាំងមួយទៀតបាទមានតែចាប់ផ្ដើមរហូតដល់កន្លែងណាមួយទៅឥឡូវយើងមើលឧទាហរណ៍បាទខឺជីខារៈគុជីម៉ាដេហត្តរៈអតារៈគីម៉ាស់មានន័យថាម៉េចមានន័យថាខ្ញុំខ្ញុំអត់មានវតាឈីណាប៉ុន្តែយើងដាក់ប្រែថាខ្ញុំហេតុអីដោយសារតែយើងកំពុងតែនិយាយបាទខ្ញុំបាទខ្ញុំម៉េចធ្វើការបាទចាប់ពីម៉ោង9រហូតដល់ម៉ោង5ហ៎អូខេអញ្ចឹងគេប្រើការៈនឹងម៉ានេះណាចំណុចទីបើឧទាហរណ៍ទី14បាទអូសាកាខារ៉ាតូក្យូម៉ាដេសាន់ជីកាំងកាការីម៉ាស់និយាយថាម៉េចបាទពីអូសាកានេះពីអូសាកាបាទរហូតដល់តូក្យូបាទចំណាយពេល3ម៉ោងហ៎ចំណាយពេល3ម៉ោងអូខេអញ្ចឹងពួកយើងមើលតកតងជាមួយនឹងខារ៉ានិងម៉ាដេនេះខារ៉ាឬក៏ម៉ាដេមិនមែនតែងតែប្រើជាមួយគ្នារហូតនោះទេឥឡូវយើងមើលថាវាប្រើមិនរហូតមួយគ្នាយើងប្រើមិនឧទាហរណ៍ថាចេះអូខេឧទាហរណ៍ថាខ្ញុំធ្វើការនៅម៉ោង9ខឺជីខារ៉ាហាត់រ៉ាគីម៉ាស់អញ្ចឹងខ្ញុំធ្វើការបាទពីម៉ោង9ណាពីម៉ោង9គាត់អត់ដឹងថាម៉ោងអីចប់ម៉ោងម៉ានគាត់ដឹងតែប៉ុន្តែយើងអាចប្រើក្នុងខារ៉ានេះបានណាអាចប្រើខារ៉ានេះបានអញ្ចឹងអ្នកទាំងអស់គ្នាសូមមើលបាទទាំងខារ៉ាទាំងម៉ាដេឬក៏ខារ៉ាម៉ាដេជួនកាលគេប្រើជាមួយភ្ជាប់ជាមួយនឹងដេះដែរឥឡូវយើងមើលឧទាហរណ៍ឧទាហរណ៍វាណាឧទាហរណ៍ថាអីគេគឺយើងឧទាហរណ៍ថាម៉េចបាគីងកូវ៉ាគឺជីការ៉ាសានជីម៉ាដេដេសមានន័យថាម៉េចធនីគាកាលណាយើងដាក់អញ្ចឹងនេះតឯងធនីគាបាទបើកឬក៏ចាប់ផ្ដើមបើកនៅម៉ោង9ដល់ម៉ោង3កន្លែងនេះមានពាក្យបើកប៉ះណាហ្នឹងមិនគេប្រើបើកដោយសារតែកាលណាយើងប្រើការៈនឹងម៉ដេគឺវាមានឃ្លាមួយនៅក្នុងនឹងកិរិយាសព្ទមួយប្រកបជាបើកនឹងហ្នឹងណា
โอเคតើតើជាមួយនឹងបាទឧទាហរណ៍ទី17មកគេថាម៉េចភីរឺយៈសមីវៈយូនីជីខារៈ this ណាគេថាម៉េចគេថាបាទសម្រាកនៅថ្ងៃត្រង់ណាសម្រាកញ៉ាំបាយនៅថ្ងៃត្រង់ណាគឺចាប់ពីម៉ោង12ទៅណាចាប់ពីម៉ោង12ទៅជាងអាចប្រើខារៈបានជាងខារៈមកនេះគឺមិនអាចប្រើមួយទីរហូតបានទេជួនកាលវាប្រើតាមកលៈទេសៈរបស់វាដែរចំណុចបន្តទៀតគឺយើងសិក្សាអំពីបរិវាសัพតនេះតនេះគឺវាមានបច្ច័យប្រែថានឹងនោះគឺសម្រាប់រាប់បន្ថែមយើងដឹងឯងភាសាខ្មែរយើងអ្នកនឹងខ្ញុំបងនឹងប្អូនបាទ1និង2មានថាការរាប់បញ្ចូលណាការរាប់បញ្ចូលឥឡូវយើងមើលតគឺជាបរិវាសัพសម្រាប់ភ្ជាប់ទៅនឹងចន្លោះនាម2ឃើញអត់ដែលមានអត្ថន័យថានឹងនេះមិននឹងធ្វើអីមួយគឺនឹងរាប់បញ្ចូលដូចខ្ញុំនិយាយមិញហ្នឹង1និង2ខ្ញុំនិងអ្នកថ្ងៃអាទិត្យនិងថ្ងៃសុក្របាទគេរាប់ចឹងឥឡូវយើងមើលឧទាហរណ៍ Ginkgo no yasumi wa doyobi to nichi yobi desu និយាយថាម៉េចបាទថ្ងៃឈប់សម្រាករបស់អីគេធនាគារគឺពីថ្ងៃអាបាទថ្ងៃសៅរហូតដល់ថ្ងៃសៅនឹងថ្ងៃសៅរ៍នឹងថ្ងៃអាទិត្យអូខេអញ្ចឹងយើងមកបញ្ចូលបែបហ្នឹងអូខេអញ្ចឹងយើងសិក្សាជាមួយបន្តទៀតគឺពាក្យថាណែណែគឺមានន័យថាស្ថិតពាក្យថាណែនេះឃ្លៀណែនេះគឺមាននៅចុងប្រយោគវានៅចុងប្រយោគជានិច្ចវាអត់នៅណាគឺនៅចុងហ្មងហើយណែនេះគឺវាបង្ហាញអំពីការរំពឹងទុករបស់វាមានជា2ចំណុចណាចំណុចទី1គឺវាបង្ហាញអំពីការរំពឹងទុករបស់អ្នកនិយាយដែលគិតថាអ្នកស្ដាប់នឹងព្រមមានន័យថានឹងស្របជាមួយនឹងព្រមមាននឹងស្របជាមួយចំណុចទី2បាទចំណុចមួយទៀតដែលគេអាចប្រើបាទណែនបានគឺបញ្ជាក់ឡើងវិញនៅប្រយោគដែលបាននិយាយរួចមកហើយគេថាគាត់និយាយរួចហើយគាត់បញ្ជាក់ឡើងវិញគឺគាត់ប្រើណែដែរឥឡូវយើងមើលថាតើពេលណាគេប្រើសម្រាប់បញ្ជាក់ឡើងវិញបញ្ជាក់ឡើងវិញពេលណាគេប្រើសម្រាប់បំមតិយល់ស្របឲ្យថាគិតថាម្នាក់ហ្នឹងយល់ស្របមកយើងឥឡូវយើងមើលឧទាហរណ៍បាទអូខេឥឡូវយើងមើលឧទាហរណ៍គេថាម៉េច毎日1時頃まで勉強しますねគេថាម៉េចគេថារាល់ថ្ងៃរាល់ថ្ងៃណាខ្ញុំបារៀនបាទដល់ម៉ោងដល់ម៉ោង10បាទប្រហែលម៉ោង10ណាប្រហែលដល់ម៉ោង10ជារៀងរាល់ថ្ងៃខ្ញុំរៀនប្រហែលដល់ទៅម៉ោង10ហ៎ដល់ទៅម៉ោង10ហ៎អូខេអញ្ចឹងចម្លើយគេឆ្លើយថាតៃហេនដេស្នេមានថាអូខំមែនណឬក៏លំបាកមែនណណាលំបាកមែនណមានន័យថាម៉េចទៅមានន័យថាអ្នកដែលបានឆ្លើយនេះអ្នកដែលបានឆ្លើយនេះគឺគាត់អីគេទៅគាត់យល់ព្រមគាត់យល់ស្របនឹងមតិខាងលើនេះដែលគាត់រៀនដល់ម៉ោង10ណាជារៀងរាល់ថ្ងៃអូខេតែទៅជំនួយចំណុចបន្តទៀតយ៉ាម៉ាដាសាណូណា電話番号はね8871の6813ですね。និយាយថាម៉េច?បើលេខទូរស័ព្ទរបស់យ៉ាម៉ាដាគឺលេខ871លេខ611113ណាអូខេហើយគេថាម៉េច?ですね。ですね。មានថានៅពេលដែលគាត់និយាយបញ្ជាក់ឡើងវិញថាដល់ពេលដែលគាត់និយាយចម្លើយគេនិយាយចេះគេនិយាយថាលោកលេខលោកអ្នកស្រីយ៉ាមណៈនេះគាត់លេខទូរស័ព្ទបែបហ្នឹងហើយម្នាក់ទៀតគាត់និយាយលេខហ្នឹងឡើងវិញគាត់និយាយលេខឡើងវិញណាគាត់ថា871ណា871ឬក៏ឥឈិណណៈបាហឈិណណៈឥឈិណូរុគឺហឈិឥឈិសានDesne មានថាតើលេខទូរស័ព្ទរបស់មានគេគាត់ហៅបញ្ជាក់មួយទៀតណាជាងលេខទូរស័ព្ទយ៉ាមណៈហ្នឹងគឺ871681អញ្ចឹងហ្នឹងហើយគាត់បញ្ជាក់អញ្ចឹងបញ្ជាក់ឡើងវិញគឺអាចប្រើបានអញ្ចឹងការសិក្សានៅក្នុងវិទ្យាករនៅក្នុងមេរៀនទី4នេះគឺចប់ហើយបងប្អូនអាចតកតងទៅលើលេខទូរស័ព្ទនេះហើយអាចបាទតកតងតាម Telegram បងប្អូនអាចបើសួរនៅអ្វីដែលយើងអត់យល់បានបាទសូមអរគុណចំពោះការបានសិក្សាភាសាជប៉ុន